អេមែនអរគុណព្រះអង្គសូមជម្រាបសួរបងប្អូនទាំងអស់គ្នាតាមបណ្ដាញ Facebook និង YouTube អេមែនសូមព្រះអង្គប្រទានពរថ្ងៃនេះជាថ្ងៃទី27ខែ8ឆ្នាំ2019ហើយអរគុណព្រះអង្គហើយពេលនេះយើងនឹងបន្តការសិក្សាក្នុងព្រះគម្ពីរសុភាសិតតទៅទៀតតាក់ទងនឹងរឿងតើធ្វើយើងដូចម្ដេចឲ្យមានតម្រេះឲ្យមានប្រាជ្ញាពីឋានសួគ៌អេមែនសូមប្រងប្រទានពរទាំងអស់គ្នាសូមសម្រុំចិត្តអធិដ្ឋានដើម្បីទទួលពរពីឋានសួគ៌អេមែនអាបាព្រះបិតាក្នុងព្រះនាមនិងព្រះគុណរបស់ខ្ពស់បំផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទប្រងឲ្យក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទសូមប្រងចាត់វិញ្ញាណក្នុងការចេះដឹងដើម្បីកូនទទួលអីលើនេះដើម្បីកូនចេះស្ដាប់ហើយយល់ពីបំណងផាទេនេះព្រះសូមប្រងប្រទានភ្នែកឋានវិញ្ញាណឲ្យកូនមើលឃើញប្រទានត្រចៀកដើម្បីកូនបានចេះស្ដាប់ព្រះសូរសៀងរបស់ទ្រង់អាបាព្រះបិតាប្រងឲ្យកូនសូមអរព្រគុណទ្រង់ដែលប្រងញែកពេលវេលានេះដើម្បីឲ្យកូនចូលមកឯព្រះបន្ទូលទ្រង់អរគុណព្រះអង្គសូមព្រះអង្គមានព្រះបន្ទូលមកកាន់កូនតាមរយៈហោរាផងឲ្យកូនសូមអរព្រគុណទ្រង់សូមព្រះអង្គពង្រៀនកូនឥឡូវនេះក្នុងព្រះនាមនិងព្រគុណដ៏ខ្ពស់បំផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាម៉ែនអាម៉ែនអាម៉ែនសូមព្រះអង្គប្រទានពរសូមព្រះអង្គប្រទានពរយើងបើកព្រះគម្ពីរសុភាសិតយើងនឹងបន្តទៅទៀតអេមែនហើយប្រហែលជាមិនចាប់ទេមើលទៅពីព្រោះមេរៀនដដែលដដែលប៉ុន្តែព្រះគម្ពីរសុភាសិតនេះគឺនាំឲ្យយើងយល់ច្បាស់ខាងឯតម្រេះវិជ្ជាអេមែនយើងមកដល់ជំពូក10សូមប្រងប្រទានពរអូខេហើយយើងដឹងហើយបបាធិសេចក្តីសង្ខេបពីមេរៀនម្សិលមិញតកតងនឹងសាឡូមុនដែលគាត់មុននឹងគាត់មានវត្តមាននៅលើផែនដីគាត់មានវត្តមានកន្លែងណាមួយនៅឋានវិញ្ញាណនៅឋានសួគ៌អេមែនហើយក៏មុននឹងមានកំណើតផែនដីគឺមានសាឡូមុនរួចទៅហើយអរគុណព្រះអង្គហើយបើចង់ដឹងអានព្រះគម្ពីរជំពូក8ជំពូក9ព្រះគម្ពីរសុភាសិតនេះទៅអេមែនឥឡូវនេះយើងមកដល់ជំពូក10អរគុណព្រះអង្គនេះជាសុភាសិតរបស់សាឡូមោនទៀតហើយអេមែនកូនដែលមានប្រាជ្ញារមែងធ្វើឲ្យឪពុកមានចិត្តរីករាយអូខេតែកូនដែលល្ងីល្ងើនោះនាំឲ្យម្ដាយធ្ងន់ទ្រូងវិញអូខេទ្រព្យសម្បត្តិដែលបានមកដោយអំពើអាក្រក់នោះគ្មានប្រយោជន៍ទេតែសេចក្តីសុចរិតនោះរមែងជួយឲ្យរួចពីស្រាប់អូខេកូនឯងយល់ហើយទ្រព្យសម្បត្តិដែលបានមកអំពើអាក្រក់គេងប្រវាញ់លួចប្លន់ឈ្នាននេះបោកប្រាស់នោះគ្មានប្រយោជន៍ទេតែសេចក្តីសុចរិតនោះរមែងជួយរួចពីស្លាប់មានថារួចយើរួចពីកណ្ដាប់ដៃខ្មាំងសត្រូវ
ំពូក3ខ3ជំពូក10ខ3ព្រះយេហូវ៉ាទ្រង់មិនព្រមឲ្យប្រលឹងនៃមនុស្សសុចរិតត្រូវស្រេកឃ្លានទេតែទ្រង់ច្រានសេចក្តីលោភរបស់មនុស្សអាក្រក់ចេញម្ដងទៀតព្រះយេហូវ៉ាទ្រង់មិនព្រមឲ្យប្រលឹងនៃមនុស្សសុចរិតត្រូវស្រីឃ្លានទេតើកូនកូនទាំងអស់គ្នាជាមនុស្សសុចរិតឬក៏អត់យើងរស់ក្នុងគម្ពីរសញ្ញាថ្មីយើងបានសុចរិតដោយសារព្រះគុណយើងបានសង្គ្រោះក៏ដោយសារព្រះគុណសេចក្តីសុចរិតគឺសេចក្តីជំនឿបូកផ្សំនឹងការអនុវត្តបើសិនជាយើងមិនប្រព្រឹត្តទេបើសិនជាយើងមិនជឿទេធ្វើម៉េចមានសេចក្តីសុចរិតបើសិនជាកូនឯងស្ដាប់ព្រះបន្ទូលរបស់ទ្រង់បើកូនឯងអានព្រះបន្ទូលរបស់ទ្រង់បើសិនជាកូនឯងជឿបូកនឹងអនុវត្តកូនឯងក្លាយទៅជាមនុស្សសុចរិតពេលណាកូនឯងក្លាយទៅជាមនុស្សសុចរិតព្រះអង្គទ្រង់មិនព្រមឲ្យប្រលឹងនៃមនុស្សសុចរិតត្រូវស្រេកឃ្លានទេមានន័យថាមិនត្រូវស្រេកឃ្លានទេមិនដែលខ្វះមិនដែលខ្វះហើយក៏មិនដែលខ្វះជាព្រះបន្ទូលរបស់ព្រះហើយយកជាការពិតទៅអូខេព្រះយេហូវ៉ាទ្រង់មិនព្រមឲ្យប្រលឹងនៃមនុស្សសុចរិតត្រូវស្រេកឃ្លានទេតែទ្រង់ច្រានសេចក្តីលោភរបស់មនុស្សអាក្រក់ចេញលោភៈលោភលន់ចង់បានហើយចង់បានទៀតមិនចេះឆ្អែតមិនចេះស្ងប់ប៉ុន្តែគំនិតថាប្រពោព្រះអង្គពេលណាព្រះអង្គប្រទានឲ្យរោគកលែងដាក់គ្មានដូចគ្នាប៉ុន្តែពេលណាប្រពោយើងទទួលស្វាគមន៍ប៉ុន្តែពេលណាខំគេហៅថាលោភលន់នោះកាត់បន្ថយទៅកុំឲ្យលោភអូខេកុំឲ្យលោភខ4អ្នកណាដែលធ្វើការដោយដៃខ្ជិលច្រអូសអូខេមានច្រើនណានោះរមែងធ្លាក់ខ្លួនក្រតែដៃមនុស្សដែលលូសានាំឲ្យមានវិញអូខេមិនបាច់បញ្យល់ទេរឿងនឹងគឺងាយស្រួលនឹងយល់ណាចំណែកអ្នកណាដែលខំប្រឹងប្រមូលទុកនៅក្នុងរដូវក្តៅនោះឯងជាកូនដែលមានគុណិតតែអ្នកណាដែលរវល់តែដេកនៅរដូវចម្រូតវិញនោះគឺជាកូនដែលនាំឲ្យមានសេចក្តីខ្មាស់អូខេពេលរដូវគេប្រមូលផលយើងដេកណាពេលគេរដូវដែលគេដាំដែលគេសាបព្រោះដេកនេះហើយគេហៅថាធ្វើការដោយដៃខ្ជិលហើយនៅរដូវគេច្រូតដេកអូខេយល់ហើយណាកូនមិនពិបាកពីយល់ទេខ6អំណោយពររមែងស្ថិតនៅលើក្បាលនៃមនុស្សសុចរិតអំណោយពរមានថាប្រពោទ្រមរមែងធ្លាក់លើមនុស្សសុចរិតតែសេចក្តីច្រឡោតតែងខ្ទប់មាត់របស់មនុស្សអាក្រក់វិញអ្នកដែលឆេវឆាវគាត់ណារឿងអីមកផ្លេតកដៅលើកទៅជាស្រែកមកវ៉ាអូខេខ7
សេចក្តីនឹកចាំពីមនុស្សសុចរិតនោះនាំឲ្យមានពរទៀតហើយតែឈ្មោះរបស់មនុស្សអាក្រក់រមែងពុករលួយទៅអូខេស្អីគេទៅសុចរិតនាំឲ្យមានពរថ្ងៃនេះឃើញយើងរៀនពីប្រាជ្ញាឥឡូវនេះព្រះអង្គប្រាប់ថាអូខេចង់បានប្រាជ្ញាទី1កោតខ្លាចដល់ព្រះទី2មានព្រះវិញ្ញាណបរិសុទ្ធទី3កុំចូលរួមប្រព្រឹត្តអំពើបាបឬក៏កុំចាយឈាមឬក៏ឈ្នាននេះគេដល់យើងមកដល់វគ្គទី10ចំពុក10ព្រះអង្គនិយាយពីសុចរិតហើយបើយើងមើលក្នុងព្រះគម្ពីរសញ្ញាថ្មីសេចក្តីសុចរិតគឺមកពីព្រះសេចក្តីសុចរិតគឺសេចក្តីជំនឿបូកនឹងការអនុវត្តអេមែនហើយដូច្នេះការដែលយើងកោតខ្លាចព្រះការដែលយើងមានព្រះវិញ្ញាណបរិសុទ្ធការដែលយើងប្រោះជំងឺដេញរៈនោះការដែលយើងស្ដាប់បង្គាប់ព្រះនៅខ្វះសេចក្តីសុចរិតនេះមួយទៀតគឺជំនឿបូកនឹងអនុវត្តសេចក្តីជំនឿបើសិនជាយើងអត់ប្រព្រឹត្តអត់អនុវត្តគឺជាសេចក្តីស្លាប់ហើយដូច្នេះហើយសេចក្តីសុចរិតនេះនាំឲ្យយើងអីបានពោសាឡូមោននិយាយហើយថាបើសិនជាយើងជាមនុស្សសុចរិតព្រះអង្គមិនទុកឲ្យកូនព្រះអង្គមួយនឹងឃ្លានទេយើងបានទាំងប្រាជ្ញាយើងបានទាំងទ្រព្យសម្បត្តិហើយដូច្នេះសាឡូមោនស្គាល់កលឹះនឹងបញ្ចាទុកព្រៀនប្រដៅដល់កូនជំនាន់ក្រោយនឹងពីព្រោះសាឡូមោនជាអ្នកប្រាជ្ញាជាអ្នកមានប្រាជ្ញាដែលមកពីព្រះហើយក៏ជាមនុស្សដែលមានពរដែលមានទ្រព្យសម្បត្តិលឹះលប់ដែរគ្មានស្ដេចណាមានដូចស្ដេចសាឡូមោនទេអេមែនហើយដូច្នេះស្ដាប់បង្គាប់កាលដំបូងមានរបស់ស្ដេចសាឡូមោនទៅអូខេម្ដងទៀតខ7សេចក្ដីនឹកចាំពីមនុស្សសុចរិតនោះនាំឲ្យមានពរតែឈ្មោះរបស់មនុស្សអាក្រក់រមែងពុករលួយទៅណានឹកចាំពីមនុស្សសុចរិតណាអូលោកគ្រូនឹងល្អណាស់ណោះអូអ្នកគ្រូល្អណាស់ណោះអូគាត់ខំធ្វើការងារប្រងណានឹកចាំគាត់អធិដ្ឋានឲ្យគាត់ដាក់ដង្វាយជូនគាត់នឹកចាំពេលណាយើងធ្វើចឹងយើងខ្លាយទៅជាមនុស្សមានពរហើយអ្នកដែលយើងនឹកចាំនោះក៏គាត់បានទទួលពរអេមែនសេចក្តីនឹកចាំពីមនុស្សសុចរិតនោះនាំឲ្យមានពរនាំឲ្យមានពរទាំងសងខាងតែឈ្មោះមនុស្សអាក្រក់រមែងពុករលួយទៅអូខេខ8អ្នកដែលមានចិត្តប្រកបដោយប្រាជ្ញានោះតែងទទួលបង្គាប់មានន័យថាអ្នកឆ្លាតអ្នកដែលមានប្រាជ្ញាគេរមែងស្ដាប់បង្គាប់ទោះបីគេចេះប៉ុណ្ណាក៏ដោយគេបិទមាត់សិនគេផ្ទៀងត្រចៀកស្ដាប់ដំបូលមានសិននេះហើយគេហៅថាអ្នកដែលមានប្រាជ្ញាអ្នកខ្លះយើងនិយាយមិនទាន់ចប់ផងវាយបោកយើង10ម៉ាត់នេះគេហៅមនុស្សល្ងីល្ងើលងងខ្លៅអញ្ចឹងម្ដងទៀតអ្នកដែលមានចិត្តប្រកបដោយប្រាជ្ញានោះតែងទទួលបង្គាប់
តែមនុស្សល្ងីល្ងើដែលមានមាត់រពឹសនោះនឹងត្រូវដួលវិញបបាអានម្ដងទៀតអ្នកដែលមានចិត្តប្រកបដោយប្រាជ្ញានោះតែងទទួលបង្គាប់តែមនុស្សល្ងីល្ងើដែលមានមាត់រពឹសនោះនឹងត្រូវដួលវិញបើបងប្អូនចង់ខ្លាចទៅជាអ្នកឆ្លាតអ្នកមានប្រាជ្ញាស្ដាប់សិនកុំប្រតិកម្មអូខេស្ដាប់ហើយទទួលមនុស្សល្ងីល្ងើអាមាត់នឹងវារពឹសហើយពេលណារពឹសវារមែងតែដួលមានន័យថារមែងតែខុសខ9អ្នកណាដែលប្រព្រឹត្តដោយទៀងត្រង់នោះក៏ដើរដោយទុកចិត្តតែអ្នកណាដែលបង្ខូចផ្លូវខ្លួននោះមនុស្សទាំងឡាយនឹងស្គាល់គេច្បាស់ដែរអូខេជាការពិតយើងប្រព្រឹត្តល្អប្រព្រឹត្តត្រឹមត្រូវគេមើលឃើញហើយបើសិនជាយើងប្រព្រឹត្តអាក្រក់គេក៏មើលឃើញដែរហើយកិត្តិយសកិត្តិស័ព្ទក៏ទៅតាមផ្លូវនឹងដែរអ្នកណាដែលមិនភ្នែកនោះរមែងនាំឲ្យការទុកហើយមនុស្សល្ងីល្ងើដែលមានមាត់រពឹសនោះក៏នឹងត្រូវដួលចុះមាត់នៃមនុស្សសុចរិតជាអណ្ដូងជីវិតអាមែនតែសេចក្តីច្រឡោតតែងខ្ទប់មាត់របស់មនុស្សអាក្រក់មាត់នៃមនុស្សសុចរិតជាអណ្ដូងជីវិតមានន័យថាមានតម្លៃណាស់ប្រាជ្ញាហើយគេជួយចិត្តស្ដាប់ណាស់ដូចឪពុកខាងវិញ្ញាណរបស់ប៉ាប៉ាឈ្មោះ Uber Angel តើណាមកណាគេអញ្ជើញគាត់មិនមែនអញ្ជើញតែមាត់ទេគេដាក់ដងវាយច្រើនណាស់ដើម្បីស្ដាប់ពីព្រោះមនុស្សសុចរិតមាត់របស់គាត់ជាអណ្ដូងជីវិតគេចូលចិត្តស្ដាប់ហោរាណាស់មូលហេតុអីហោរាស៊ីជម្រៅខាងឯប្រលឹងវិញ្ញាណហោរាអាចមើលឃើញអនាគតអតីតហោរាអ្នកនាំសារពីឋានសួគ៌ហេតុដូច្នេះគេចូលចិត្តស្ដាប់ណាស់ហើយគេដាក់ដងវាយចំពោះហោរាច្រើនណាស់ហើយដូច្នេះហើយពេលគាត់ទៅកន្លែងណាគេរមែងទទួលជាងស្ដាច់ទៅទៀតពួកហោរាណាស់ណាអូខេហើយយើងមើលពីដីខ្មែរយើងអត់សូវស្គាល់ទេហោរាខ្មែរយើងអត់យល់អត្តន័យព្រោះគេអត់ដែលស្គាល់គេអត់ដែលដឹងអំណាចហើយអរៈវារុំរឹតភ្នែកដល់ចឹងទៅគេអត់ទាំងយល់អត់ទាំងដឹងអត់ទាំងដែលឮផងអីមែនទំលឺជាមួយនឹងប៉ាប៉ានេះទេប៉ុន្តែពីដើមឡើយអត់សោះឮតែក្នុងព្រះគម្ពីរព្រះបន្ទូលប៉ុន្តែអត់យល់អត្តន័យស៊ីជម្រៅទេអរគុណបងខ12អែសេចក្តីសំអប់នោះបណ្ដាលឲ្យកើតមានហេតុទាស់ទែងគ្នាតែសេចក្តីស្រឡាញ់តែងគ្រប់បាំងអស់ទាំងអំពើកំហុសអីមែនបើយើងស្រឡាញ់ទោះតិចតួចក៏មិនអីដែរប៉ុន្តែបើសិនជាស្អប់វិញអូទោះបីគេត្រូវក៏ចង់មូលប្រកាច់ឲ្យគេខុសដែរប្រយ័ត្នណាបងប្អូនណាបើប្រអានម្ដងទៀតខ12
អែសេចក្តីសំអប់នោះបណ្ដាលឲ្យកើតមានហេតុទាស់ទែងគ្នាសេចក្តីសំអប់គឺជាមូលហេតុឲ្យឈ្លោះគ្នាតែសេចក្តីស្រឡាញ់តែងប្រកបបាំងអស់ទាំងអំពើកំហុសបើយើងស្រឡាញ់គេគេខុសប៉ុណ្ណាក៏ដោយយើងអត់ទោសឲ្យគេលន់ទោសបាបឲ្យគេហើយយើងចាប់ដៃគ្នាទៀតអាមែនក៏ដល់បីនៅបបោមាត់របស់មនុស្សមានយោបល់នោះឃើញមានប្រាជ្ញាតែមានរំពាត់សម្រាប់ខ្នងនៃមនុស្សណាដែលឥតមានតម្រេះវិញអូឈឺណាស់បងប្អូនណាសូមអានម្ដងទៀតខ13នៅបបោមាត់របស់មនុស្សមានយោបល់នោះឃើញមានប្រាជ្ញាអ្នកដែលពូកែយោបល់គេមានតម្រេះគេមានប្រាជ្ញាតែមានរំពាត់សម្រាប់ខ្នងនៃមនុស្សណាដែលឥតមានតម្រេះវិញមានន័យថាការដំបូលមានការដែលមានប្រាជ្ញានោះពេលណាអ្នកដែលអត់តម្រេះគេស្ដាប់ទៅហាក់ដោយដូចជាវាយនឹងរំពាត់ទទួលគេហៅថាទទួលមួយរំពាត់មួយរំពាត់ហ្នឹងណាអូខេព្រោះអ្នកដែលគេមានប្រាជ្ញាពីព្រះពេលនិយាយទៅមានអត្តន័យស៊ីជម្រៅហើយចំពោះអ្នកដែលគេអត់ដឹងវិញគេមានភាពអស្ចារ្យហើយយល់ឃើញថាខ្លួនគេយល់មិនដល់អូខេតែមានរំពាត់សម្រាប់ខ្នងនៃមនុស្សណាដែលឥតមានតម្រេះវិញចាំមកថាចំពោះ10នេះគឺនិយាយរបៀបដូចផ្ទុយបើយើងសុចរិតទទួលអីមិនសុចរិតទទួលអីពេលណាយើងមានយោបល់យើងទទួលអីអត់យោបល់ទទួលអីពេលណាយើងមានប្រាជ្ញាទទួលអីអត់មានប្រាជ្ញាអត់មានតម្រេះគឺយើងមានលក្ខណៈបែបណាអេមែនតមុខទៀតខ14មនុស្សប្រាជ្ញតែងប្រមូលចំណេះទុកអេមែនមានន័យថាមនុស្សប្រាជ្ញរមែងតែស្រេកឃ្លានចង់ចេះចង់ដឹងថែមទៀតគេមិនមែននៅតែប៉ុណ្្នឹងទេអូតើខ្ញុំចេះដឹងប៉ុណ្្នឹងបានទេអ្នកខ្លះគេថាខ្ញុំចេះប្រោះជំងឺដេញរៈប៉ុណ្្នឹងអូបានណាគ្រប់គ្រាន់ក្នុងជីវិតខ្ញុំមិនចាំបាច់អីណាថែមថយអីណាប្រូហ្វេសាយទូទាយទំនាយអីណាទេក៏ឲ្យតែបានតែថាអតិថានបាត់ឈឺក្បាលមីក្រែនអីឲ្យឈប់ទៅឈឺជង្គង់ឈឺដៃនោះគ្រប់គ្រាន់ណាអូខេអ្នកខ្លះគេយល់ឃើញអញ្ចឹងហើយអ្នកឯងបើសិនជាយល់ឃើញអញ្ចឹងនៅតែប៉ុណ្្នឹងឯងអូខេមនុស្សប្រាជ្ញាតែងប្រមូលចំណេះទុកបើសិនជាគេមានប្រាជ្ញាមែនគេមិនចង់នៅតែដដែលទេគេចង់រីចម្រើនធំធាត់ហើយទៅមុខទៀតហើយតម្រេះវិជ្ជានោះមិនដែលចេះចង្អៀតទេគូក្បាលយើងនេះដាក់ប្រមាណក៏បានដែរអេមែនគឺ memory នឹងគឺទលំទលាយណាស់អេមែនបងទៀនពោមនុស្សប្រាជ្ញតែងប្រមូលចំណេះទុកហើយដូច្នេះបងប្អូនឃើញតអ្នកណាដែលប្រាជ្ញស្រីឃ្លានការចេះដឹងចង់ចេះចង់ដឹងចង់ចេះចង់ដឹងពីនេះពីនោះអូចេះទៅទៀតអត់ដែលឲ្យពេលវេលាទំនេរអត់ប្រយោជន៍ទេដោយកាប៉ាប៉ាចាប់ផ្ដើមមុនដំបូងប៉ាប៉ាដឹកដៃកូនប៉ាប៉ាទៅអតិថានណាអូមានដំណោះចង់តាមផ្សារតាមអីគេស្វាគមន៍ថាអីឥឡូវអត់សូវផ្សារគេមិនសូវស្វាគមន៍ប្រហែលឥឡូវនេះកូនគាត់ចេះដើរខ្លួនឯង
ណាកូនបុកកូនយ៉ាហ្នឹងគាត់ទៅពីអ្នកប្តីទៅប្រពន្ធគាត់ហ្នឹងអស្ចារ្យមែនទែនគាត់អធិដ្ឋានគាត់អាចដើរដោយខ្លួនឯងបានអេមែនហើយដូច្នេះមនុស្សដែលមានប្រាជ្ញាតែងប្រមូលចំណេះទុកមានន័យថាខិតខំរៀនសូត្រស្វែងយល់បន្ថែមទៀតអេមែនដូចអ្នកខ្លះគេយល់ឃើញថាព្រះគម្ពីរយើងគ្រប់គ្រាន់ណាស់ដល់ប៉ាប៉ាចាយចាយព្រះគម្ពីរហើយនោះគេថាអាលោកគ្រូនេះមិនចេះមានព្រះគម្ពីរពីណាមកមានព្រះគម្ពីរច្រើនណាស់ដែលក្រៅព្រះគម្ពីរយើងហើយប៉ាប៉ាគាត់នៅលើកព្រះគម្ពីរហេណុកមួយទេមានព្រះគម្ពីរផ្សេងទៀតប៉ាប៉ាមិនទាន់និយាយផងអេមែនហើយបើសិនជាព្រះគម្ពីរផ្សេងទៀតមិនស្របតាមព្រះគម្ពីរយើងទីអានឹងយើងទុកជាការខ្លែងខ្លាយហើយប៉ុន្តែបើសិនជាព្រះគម្ពីរផ្សេងទៀតអានទៅស្របតាមព្រះបន្ទូលបំឡងផាទេនៃព្រះគឺរឿងនឹងគឺត្រឹមត្រូវហើយអេមែនអរគុណព្រះមនុស្សប្រាជ្ញតែងប្រមូលចំណេះទុកតែអែមាត់របស់មនុស្សលងីលងើនោះជាសេចក្តីហិនវិនាសដែលនៅបងហើយវិញអរគុណព្រះទ្រព្យសម្បត្តិរបស់អ្នកមានជាទីក្រុងមមមួនដល់គេគេពឹងផ្អែកដល់ទ្រព្យសម្បត្តិណាសេចក្តីហិនវិនាសរបស់មនុស្សក្រគឺជាសេចក្តីទុលក្ររបស់គេអូខេស្ដាប់អត្តន័យឲ្យច្បាស់អូខេខ15បបាអានម្ដងទៀតទ្រព្យសម្បត្តិរបស់អ្នកមានជាទីក្រុងមមមួនរបស់គេមានន័យថាគេពឹងផ្អែកលើទ្រព្យសម្បត្តិមានការអីគេថាអខ្ញុំបានត្រៀមលុយខ្ញុំបានមានទ្រព្យសម្បត្តិសកូហើយខ្ញុំមិនបារម្ភទេអូខេមានន័យថាជាទីក្រុងមមមួនរបស់គេមានថាគេដេកលក់ស្រួលគេមានធនធានគេមានលុយគេមានទ្រព្យសម្បត្តិទុបទល់មានការអីក៏ដោយគេមានទ្រព្យសម្បត្តិគេអញ្ចឹងអ្នកដែលមានទ្រព្យសម្បត្តិនោះគឺហាក់ដូចជានៅទីក្រុងមមមួនសេចក្តីហិនវិនាសរបស់មនុស្សក្រប៉ុន្តែចំពោះមនុស្សក្រវិញស្អីគេគឺជាសេចក្តីទុលក្ររបស់គេមានន័យថាអ្នកដែលក្រហើយធ្វើឲ្យគេក្រថែមជាងនឹងទៅទៀតនោះគឺជាសេចក្តីទុលក្ររបស់គេមានន័យថាអវិជ្ជាឬក៏អត់មានប្រាជ្ញាឬក៏ខ្វះតម្រេះពេលណាយើងខ្វះតម្រេះខ្វះការចេះដឹងឬក៏ខ្វះប្រាជ្ញានឹងធ្វើឲ្យក្រនឹងឯងបបាអានម្ដងទៀតទ្រព្យសម្បត្តិរបស់អ្នកមានគឺជាទីក្រុងមមមួនដល់គេណាឧទាហរណ៍ថាអូរដូវនេះរាំងស្ងួតមួយឆ្នាំហើយគេអ្នកមានទ្រព្យសម្បត្តិគេថាអត់អីទេស្បៀងនៅពេញឃ្លាំងលុយនៅពេញធនាគារទោះបីជារាំងស្ងួត10ឆ្នាំក៏ខ្ញុំមិនខ្វះដែរគេប៉ុន្តែចំពោះអ្នកក្រវិញសេចក្តីហិនវិនាសរបស់មនុស្សក្រអ្វីទៅធ្វើទុកបុកម្នេញដល់មនុស្សក្រយើងនិយាយចេះចោះគឺជាសេចក្តីទុលក្ររបស់គេមានន័យថាគឺជាសេចក្តីដែលគេអវិជ្ជាឬក៏ខ្វះប្រាជ្ញាឬក៏ខ្វះយោបល់ឬក៏ខ្វះតម្រេះនោះឯងដែលធ្វើឲ្យគេក្រអេមែនខ16
កិច្ចការដែលមនុស្សសុចរិតធ្វើនោះគឺសម្រាប់ចិញ្ចឹមជីវិតតែផលរបស់មនុស្សអាក្រក់សម្រាប់តែធ្វើបាបទេជាការពិតទោះបីមនុស្សនឹងធ្វើអាក្រក់យ៉ាងណាក៏ដោយគឺគេបំពេញតែរឿងអំពើបាបទេគឺគេសេពគប់ឬក៏គេធ្វើការឲ្យតែអរៈទេអូខេខ17អ្នកណាដែលស្ដាប់តាមសេចក្តីព្រៀនប្រដៅនោះឈ្មោះថាដើរក្នុងផ្លូវនៃជីវិតហើយតែអ្នកណាដែលមិនព្រមទទួលសេចក្តីបន្ទោសនោះហៅថាវង្វេងវិញអាព្រោះធ្លាប់ឮពេលលោកគ្រូបន្ទោសឬក៏ហោរាបន្ទោសគេមិនព្រមស្ដាប់ទេគេអត់ព្រមស្ដាប់ទេគេអត់ព្រមទទួលសេចក្តីបន្ទោសទេគេថាអីនិន្ទាគេកុំវិនិច្ឆ័យគេពេលណាយើងនិន្ទាគេគេនិន្ទាវិញគេនឹងវល់តាមរបស់ដែលយើងវល់ឲ្យគេគេដឹងថាហោរាដើរតួនាទីសារៈសំខាន់មែនទែនអូខេអ្នកណាដែលមិនព្រមទទួលសេចក្តីបន្ទោសនោះហៅថាវង្វេងវិញហេតុអីអ្នកដែលគេស្ដាប់បង្គាប់គឺជាអ្នកប្រាជ្ញអ្នកមានប្រាជ្ញាយើងបានមើលមិញហើយប៉ុន្តែអ្នកដែលមិនស្ដាប់វិញមិនស្ដាប់សេចក្តីបន្ទោសណែនាំពួកគេជាអ្នកវង្វេងជាអ្នកល្ងីល្ងើអេមែន18អ្នកណាដែលលាក់សេចក្តីសំអប់ទុកនោះគឺជាអ្នកមានបបោមាត់កុហកលាក់ពុតមែនទេហើយអ្នកណាដែលនិយាយដើមគេនោះជាមនុស្សល្ងីល្ងើអូខេបបអានម្ដងទៀតចុះអ្នកណាដែលលាក់សេចក្តីសំអប់ទុកអ្នកគុំគុំអូខេអ្នកដែលគេអ្នកខ្លះគុំដល់ថ្ងៃមួយផ្ទុះចេញអស់សាច់រឿងអូខេអ្នកណាដែលលាក់ទុកសេចក្តីសំអប់ទុកនោះគឺជាអ្នកមានបបោមាត់កុហកណាគេគុំប៉ុន្តែគេដើរតួស្រឡាញ់យើងគេដើរតួត្រឹមត្រូវជាមួយយើងអាហ្នឹងហើយការកុហកហ៊ីពូក្រេស៊ីកុហកមិនសិតណាអ្នកណាដែលលាក់សេចក្តីសំអប់ទុកនោះគឺជាអ្នកមានបបោមាត់កុហកហើយអ្នកណាដែលនិយាយដើមគេនោះជាមនុស្សងីងើកូនកូនឈប់និយាយដើមទៅកុំឲ្យខ្លាចទៅជាមនុស្សងីងើអូខេតាមទៀនពោខ19មែនអ្នកណាដែលនិយាយច្រើនអូដូចប៉ះពាល់ហ៎អ្នកណាដែលនិយាយច្រើននោះមិនខាននឹងមានបាបទេមានថារមែងធ្លោយខ្លះអីមែនបបអានម្ដងទៀតអ្នកណាដែលនិយាយច្រើននោះមិនខាននឹងមានបាបឡើយអូខេតែអ្នកណាដែលខាត់ទុបបបោមាត់វិញនោះជាមនុស្សប្រព្រឹត្តដោយប្រាជ្ញាមានន័យថាអានដាតអត់ឆ្អឹងនេះវាចេះតែធ្លោយព្រឹកមុននឹងក្រោយច្បាស់ជាធ្លាក់ជ្រុះហើយអណ្ដាតហ្នឹងវាព
េលណាយើងនិយាយរឹតតែច្រើនរឹតតែខុសរឹតតែមានបាបអូខេអ្នកណាដែលនិយាយច្រើននោះមិនខាននឹងមានបាបឡើយតែអ្នកណាដែលខាត់ទប់បបោមាត់វិញនោះជាមនុស្សប្រព្រឹត្តដោយប្រាជ្ញាមានន័យថាមុននឹងគេនិយាយចំពោះអ្នកប្រាជ្ញមុននឹងគេនិយាយគេគិតសិនគេមិនឲ្យមាត់គេរអិលទៅតាមអំពើបាបទេអរគុណបងនិយាយពីរឿងអណ្ដាតឥឡូវដល់អណ្ដាតហើយអណ្ដាតរបស់មនុស្សសុចរិតប្រៀបបីដូចជាប្រាក់វិសេសបំផុតតែចិត្តរបស់មនុស្សអាក្រក់រមែងមានតម្លៃតិចណាស់អណ្ដាតរបស់មនុស្សសុចរិតប្រៀបដូចជាប្រាក់វិសេសបំផុតណានៅពេលណាគេអញ្ជើញ Uber Angel ឬក៏ Hora នេះ Hora នោះគេតុងអង្គុយស្ដាប់គេឲ្យតម្លៃជាងមាសជាងប្រាក់ហេតុអីពីព្រោះគាត់ពុះពេញទៅដោយតម្រេះវិជ្ជាប្រាជ្ញាពីឋានសួគ៌ហើយរបស់អស់នេះរបស់ដែលប្រាជ្ញាដែលគាត់ទទួលបានពីនគរឋានសួគ៌គឺជារបស់ដែលមានតម្លៃបំផុតហើយសាឡូមោនប្រៀបធៀបប្រាជ្ញាតម្រេះយោបល់នឹងដូចនឹងជីវិតដែរហើយដូច្នេះហើយគឺមានតម្លៃណាស់សង្ឃឹមថាខ្លួនឯងស្រីឃ្លានចង់បានតម្រេះប្រាជ្ញាអរគុណបងអណ្ដាតរបស់មនុស្សសុចរិតប្រៀបបីដូចជាប្រាក់វិសេសបំផុតតែចិត្តរបស់មនុស្សអាក្រក់រមែងមានតម្លៃតិចណាស់បបោមាត់របស់មនុស្សសុចរិតឃ្វីលរក្សាមនុស្សជាច្រើនតែមនុស្សល្ងីល្ងើគេស្លាប់បាត់ទៅដោយខ្វះយោបល់វិញបាទអានម្ដងទៀតបបោមាត់របស់មនុស្សសុចរិតឃ្វីលរក្សាមនុស្សជាច្រើនអេមែនតែមនុស្សល្ងីល្ងើគេស្លាប់បាត់ទៅដោយខ្វះយោបល់វិញអ្នកដែលមានប្រាជ្ញាគឺគេយកព្រះបន្ទូលគេយកមាត់គេឃ្វីលមនុស្សមានន័យថាដឹកនាំណែនាំមនុស្សច្រើនណាស់អេមែនដូចរាល់ថ្ងៃនេះកូនប៉ានេះកំពុងតែធ្វើនេះដឹកនាំគេឃ្វីលគេខ្លាចជាអ្នកគង្វាលគេខ្លាចជាគ្រូគង្វាលអ្នកគ្រូគង្វាលណាលោកគ្រូអ្នកគ្រូអរគុណព្រះអង្គខំ21បបោមាត់របស់មនុស្សសុចរិតឃ្វាលរក្សាមនុស្សជាច្រើនតែមនុស្សល្ងីល្ងើគេស្លាប់បាត់ទៅដោយខ្វះយោបល់វិញអំណោយពរនៃព្រះយេហូវ៉ានោះធ្វើឲ្យទៅជាមានហើយទ្រង់មិនបន្ថែមសេចក្តីទុកព្រួយផងទេអត់ទេតែព្រះអង្គប្រទានពរឲ្យហើយព្រះអង្គមិនឲ្យមានសេចក្តីទុកព្រួយទេឯការដែលមនុស្សល្ងីល្ងើប្រព្រឹត្តអាក្រក់នោះដូចជាលបែងលេងសប្បាយដល់គេតែមនុស្សដែលមានតម្រេះយោបល់នោះចូលចិត្តនឹងប្រាជ្ញាវិញអ្នកដែលគេធ្វើអាក្រក់គេចូលចិត្តធ្វើគេដូចជាសេចក្តីសប្បាយរបស់គេឬក៏ជាការលេងសើចរបស់គេឬក៏ជាលបែងរបស់គេរាល់ថ្ងៃគេចូលចិត្តអញ្ចឹងប៉ុន្តែចំពោះអ្នកដែលមនុស្សសុចរិតគេស្វែងរកប្រាជ្ញាគេស្វែងរកតម្រេះគេស្វែងរកការរៀនសូត្រគេស្វែងរកការចេះដឹងអូខេអរគុណបងខំ24
សេចក្តីដែលមនុស្សអាក្រក់ភ័យខ្លាចនោះនឹងកើតឡើងដល់គេជីវិតប៉ាប៉ាបង្រៀនឲ្យថាកុំអត់ភ័យព្រោះព្រះអង្គមិនដែលផ្ដល់ឲ្យយើងមានវិញ្ញាណភ័យខ្លាចទេពេលណាយើងភ័យយើងផ្ដល់ឱកាសខ្មាំងសត្រូវហើយសាឡូមោនក៏ទ្រង់ជ្រាបដែរក្នុងសាច់រឿងនេះសេចក្តីដែលមនុស្សអាក្រក់ភ័យខ្លាចនោះនឹងកើតឡើងដល់គេជីវិតពេលណាយើងភ័យអីនឹងកើតឡើងអូខ្លាចខ្មោចខ្លាចជាខ្លាចទេគាត់ណាខ្មោចលៀនតែភ្នែកបន្តិចខ្លាចហើយបើយើងមិនភ័យយើងមិនខ្លាចបើយើងមិនតក់ស្លុតពេលនឹងយើងមាំមួនពេលនឹងយើងយកជ័យជំនះលើវាបានអូខេសេចក្តីដែលមនុស្សអាក្រក់ភ័យខ្លាចនោះនឹងកើតឡើងដល់គេជីវិតហើយសេចក្តីដែលមនុស្សសុចរិតប្រាថ្នាចង់បាននោះនឹងបានបើកឲ្យដែរកុំភ័យកុំខ្លាចហើយនិយាយពីរឿងវិជ្ជមាននិយាយពីរឿងល្អល្អពេលនោះយើងបានអរគុណបងហើយសេចក្តីដែលមនុស្សសុចរិតប្រាថ្នាចង់បាននោះនឹងបានបើកឲ្យដែរសង្ឃឹមថាខ្លួនឯងជាមនុស្សសុចរិតខំ25កាលណាខ្យល់គួចហួសបាត់ទៅនោះមនុស្សអាក្រក់ឥតមានសល់ឡើយតែមនុស្សសុចរិតមានឫសដ៏ស្ថិតស្ថេរនៅអស់កលវិញមានថាពេលណាមានអាសន្នមានអីមនុស្សអាក្រក់គេទៅបាត់ហើយពេលណាថ្ងៃជំនុំជម្រះមនុស្សអាក្រក់ទៅហើយប៉ុន្តែមនុស្សសុចរិតមនុស្សជឿចាក់ឫសស្ថិតស្ថេរអស់កលជានិច្ចមានថាទទួលជីវិតអស់កលជានិច្ចចាប់ហើយខ26ទឹកខ្មេះដល់ថ្មិញហើយផ្សែងដល់ភ្នែកនោះជាយ៉ាងណាឯមនុស្សខ្ជិលច្រអូសក៏យ៉ាងនោះដល់អ្នកណាដែលប្រើវាដែរយល់អត់បងប្អូនអូខេបបាអានម្ដងទៀតទឹកខ្មេះដល់ថ្មិញហើយផ្សែងដល់ភ្នែកនោះជាយ៉ាងណាឯមនុស្សខ្ជិលច្រអូសក៏យ៉ាងនោះដល់អ្នកណាដែលប្រើវាដែរបើសិនជាយើងមនុស្សខ្ជិលច្រអូសយើងច្បាស់ជាបានផលខ្ជិលច្រអូសនោះឯងអូខេទឹកខ្មេះនឹងថ្មិញហើយផ្សែងនឹងភ្នែកនោះជាយ៉ាងណាមានន័យថាបើសិនជាភ្នែកយើងប៉ះផ្សែងវាក៏ហាយបើសិនជាទឹកខ្មេះប៉ះនឹងថ្មិញវាជូរល្វីងបងប្រៀបធៀបនឹងមនុស្សខ្ជិលក៏ដូចគ្នាដែរមនុស្សខ្ជិលច្រអូសក៏យ៉ាងនោះដល់អ្នកណាដែលប្រើវាដែរមនុស្សខ្ជិលមិនបាច់ថាតលៀងចានអូល្វីងអត់ទៅទេឬក៏ដូចជាផ្សែងនឹងភ្នែកអូក៏ហាយអត់ទៅទេមនុស្សខ្ជិលមិនបាច់ទៅថាបោកអាវមិនបាច់ទេហេតុអីវាច្បាស់ជាយល់ឃើញថាអូយប្រើល្វីងហ្មងដូចទឹកខ្មេះនឹងថ្មិញដូចផ្សែងនឹងភ្នែកណាវាក៏ហាយវាអត់ចង់ធ្វើទេពីព្រោះមនុស្សនឹងវាខ្ជិលអូខេខ្ជិលដល់ថ្នាក់ហ្នឹងឬអ្នកខ្លះខ្ជិលដល់ហូតដល់ថ្នាក់ថាអើយក្រោកឡើងទៅមុជទឹកមុជអីហើយចំពោះអ្នកដែលគេខ្ជិលហ្នឹងហាក់បីដូចជាផ្សែងនៅក្នុងភ្នែកអញ្ចឹងថាអូយក៏ហាយហ្នឹងមិនបាច់ទេខ្ជិល
អីមែនបងប្អូនយល់ទៅថាផ្សាយនឹងភ្នែកយ៉ាងណាអាមនុស្សខ្ជិលច្អូសយ៉ាងនោះឯងមិនបាច់ចាំប្រើវាទេវាមិនចូលចិត្តធ្វើទេហេតុអីពីព្រោះវាជាមនុស្សខ្ជិលអេមែនអរគុណប្រងខ27សេចក្តីកោតខ្លាចដល់ព្រះយេហូវ៉ានោះចម្រើនថ្ងៃអាយុតែអស់ទាំងឆ្នាំនៃអាយុរបស់មនុស្សអាក្រក់នឹងត្រូវរួញខ្លីវិញអ្នកដែលកោតខ្លាចប្រងអាយុវែងមានប្រាជ្ញាតម្រេះអាយុវែងអូខេអ្នកដែលមិនវិញអ្នកដែលមិនកោតខ្លាចអាយុខ្លីខ28ការសង្ឃឹមរបស់មនុស្សសុចរិតនោះនាំឲ្យមានចិត្តរីករាយតែសេចក្តីទុកចិត្តរបស់មនុស្សអាក្រក់នឹងសូន្យបាត់ទៅផ្លូវព្រះយេហូវ៉ាជាបន្ទាយដល់មនុស្សទៀងត្រង់តែជាសេចក្តីវិនិច្ឆ័យវិញដល់អស់អ្នកណាដែលប្រព្រឹត្តអំពើអាក្រក់ទោះបីជាយើងមានព្រះអង្គជាទីពឹងជ្រកប៉ុន្តែពេលណាយើងប្រព្រឹត្តអាក្រក់គឺជាសេចក្តីវិនិច្ឆ័យអាមែនមនុស្សសុចរិតនឹងមិនត្រូវរងគឺឡើយតែមនុស្សអាក្រក់នឹងអាស្រ័យនៅផែនដីមិនបានទេស្ដាប់មានអត្តន័យនៅក្នុងនេះអូខេមនុស្សសុចរិតនឹងមិនត្រូវរងគឺឡើយតែមនុស្សអាក្រក់នឹងអាស្រ័យនៅផែនដីមិនបានច្បាស់ជាទៅឋានឃុំប្រលឹងមនុស្សស្លាប់ហើយអូខេហើយអ្នកដែលសុចរិតអ្នកខ្លះបានផែនដីជាមរតកអ្នកខ្លះទៀតក៏បាននគរព្រះអូខេមាត់របស់មនុស្សសុចរិតតែងបញ្ចេញប្រាជ្ញាតែអណ្ដាតវាចនឹងត្រូវកាត់ចេញអាមែនបបោមាត់របស់មនុស្សសុចរិតរមែងដឹងសេចក្តីដែលគូក៏បែកតែមាត់របស់មនុស្សអាក្រក់ពោលតែសេចក្តីក្រវិចក្រវៀនវិញអេមែនអរគុណបងប៉ាប៉ាសូមស្លេះប៉ុណ្ណឹងអេមែនពីព្រោះក្មេងៗគាត់អេមែនគាត់ដល់ម៉ោងគាត់ព្រះអង្គទៀនបងប៉ាប៉ាចង់លើកទឹកចិត្តបន្តិចទៀតអឺតកតងនឹងរឿងអឺដងវាយដែលពួកអ្នកខ្លះគេថ្វាយប៉ុន្តែអត់រំពឹងគិតឬក៏អត់ផ្ដល់សេចក្តីសង្ឃឹមថាបានហើយប៉ាប៉ាចង់លើកខនឹងលើកទឹកចិត្តហើយប៉ាប៉ាចង់ឲ្យអឺកូនកូនបង្ហោះខកពីនឹងអូខេហើយព្រះគម្ពីរសុភាសិតយើងសូមស្លេះប៉ុណ្ណឹងសិនទៅអេមែនហើយប៉ាប៉ាសូមលើកទឹកចិត្តបន្តិចពីព្រោះហាក់បីដូចជាអ្នកខ្លះអត់យល់ថាព្រះអង្គចង់ប្រទានពរឲ្យយើងពិតប្រាកដអូខេអញ្ចឹងមិនប៉ាប៉ាចង់លើកខ្លីទេអូខេក្នុងព្រះគម្ពីរម៉ាថាយជំពូក10ខ40ទៅអូខេអរគុណបងចំពោះអ្នកណាដែលអត់ទាន់យល់តម្លៃនៃដង្វាយប៉ាប៉ាសូមពង្រៀនតែបន្តិចទេអ្នកណាដែលទទួលអ្នករាល់គ្នានោះឈ្មោះថាទទួលខ្ញុំមានន័យថាអ្នកណាដែលទទួលសិស្សព្រះអង្គអ្នកណាដែលទទួលអ្នកបម្រើរបស់ព្រះគឺមានន័យថាទទួលព្រះយេស៊ូវដែរ
ហើយអ្នកណាដែលទទួលខ្ញុំនោះក៏ឈ្មោះថាទទួលព្រះអង្គដែលចាត់ឲ្យខ្ញុំមកដែរអូខេតតគ្នាអ្នកណាដែលទទួលអ្នកបម្រើព្រះគឺឈ្មោះថាទទួលព្រះយេស៊ូវហើយពេលសិនពេលបើសិនជាទទួលព្រះយេស៊ូវហើយដូចជាទទួលដល់ព្រះវរបិតាដែលចាត់ឲ្យព្រះយេស៊ូវយាងមកដែរអូខេអ្នកណាដែលទទួលហោរាសូមស្ដាប់ពីព្រោះជាហោរាគំភ្លេចមានហោរាខ្លាំងខ្លាយអូខេអ្នកណាដែលទទួលហោរាពីព្រោះជាហោរាអ្នកនោះនឹងបានរង្វាន់ដូចជារង្វាន់របស់ហោរាបបាលើកទឹកចិត្តឲ្យខ្លួនឯងពេលណាដាក់ដង្វាយជាមួយហោរាឲ្យជឿជាក់ថានឹងបានរង្វាន់ដូចហោរាហោរាបានអីអ្នកដែលដាក់ដង្វាយបានដែរពីព្រោះហាក់បីដូចបបាពេលណាមើលក្នុងរបៀបឋានវិញ្ញាណមើលទៅកូនកូនទាំងអស់គ្នាហាក់បីដូចជាខ្វះការទុកចិត្តខ្វះសេចក្តីជំនឿនឹងដាក់ដង្វាយដោយសារសេចក្តីស្រឡាញ់ហោរាដាក់ដង្វាយស្រឡាញ់នគរឋានសួគ៌ប៉ុន្តែភ្លេចរឿងមួយភ្លេចរឿងដែលព្រះអង្គចង់ប្រទានពរឲ្យហើយយើងត្រូវជឿជាក់ក្នុងខ្លួនប្រាណយើងភ្នត់គំនិតកាយព្រលឹងវិញ្ញាណថានឹងបានពីព្រោះយើងបានមើលថែហោរារំវាន់ដែលហោរាបានយើងនឹងបានដែរឧទាហរណ៍ដូចប៉ាថ្មីថ្មីនេះបានទៅជួបអ្នកដែលមានអំណាចណាហើយកូនប៉ាមួយចំនួននៅសហរដ្ឋអាមេរិកគាត់ក៏បានដាក់ដង្វាយមកប៉ុន្តែកូនកូនទាំងអស់ហ្នឹងគាត់ត្រូវជឿជាក់ក្នុងចិត្តថានឹងបានរំវាន់ពីឋានសួគ៌ព្រះពរពីឋានសួគ៌ឲ្យដឹងក្នុងចិត្ត 100% អូខេដូចអ្នកខ្លះដាក់ដង្វាយជាមួយអ្នកគ្រូអ្នកគ្រូផាសុកមីប៉ុន្តែអ្នកដាក់នឹងឲ្យដឹងថាអ្វីដែលអ្នកគ្រូបានមកពីព្រះបានប្រពោដោយថាគាត់ខំធ្វើការងារព្រះអង្គអញ្ចឹងអតិថានប្រោះជំងឺដេញរ៉ាក់អញ្ចឹងព្យាបាលអីអញ្ចឹងចែកចាយមេរៀនអញ្ចឹងអ្នកដែលដាក់ដង្វាយជាមួយគាត់នឹងត្រូវដឹងជាក់ថាផលដែលគាត់បង្កើតបានយើងទទួលដែរឲ្យដឹងក្នុងចិត្តភ្នត់គំនិតនឹងគេទាំងកាយទាំងព្រលឹងទាំងវិញ្ញាណថាអ្វីអ្វីដែលអ្នកគ្រូធ្វើខ្ញុំបានដែរឧទាហរណ៍ថាកូនកូនដាក់ដង្វាយក្នុងព្រះវិហារឧទាហរណ៍សង់កន្លែងបាសែងធ្វើបន់ជាមួយទឹកពេលណាកូនឯងដាក់ដង្វាយកូនឯងត្រូវជឿជាក់ថាដឹងថានៅពេលណាគេបានធ្វើបន់ជាមួយទឹកមួយយើងបានពោនឹងដែរគេធ្វើបន់ជាមួយទឹក10នាក់យើងបានពោ10នាក់ដែរគុណឯងយល់ទេកុំឲ្យដាក់ដង្វាយដោយអត់រំពឹងគិតចូលដាក់ដង្វាយដោយយល់ឃើញថានឹងបានមែននឹងបានប្រពោមែននឹងបានរង្វាន់មែនហេតុអីពីព្រោះជាគោលបំណងរបស់ព្រះពីព្រោះព្រះអង្គមានព្រះបន្ទូលឲ្យយើងអញ្ចឹងសូមស្ដាប់ម្ដងទៀតអូខេខ41អ្នកណាដែលទទួលហោរាពីព្រោះជាហោរាមិនមែនហោរាខ្លាំងខ្លាយទេអូខេអ្នកណាដែលទទួលហោរាពីព្រោះជាហោរាអ្នកនោះនឹងបានរង្វាន់ដូចជារង្វាន់របស់ហោរាឲ្យច្បាស់
ចឹងអូខេអ្នកណាដែលទទួលមនុស្សសុចរិតតកតងនឹងមនុស្សសុចរិតជាមនុស្សអីជាមនុស្សដែលមានសេចក្តីជំនឿហើយធ្វើតាមគោរពតាមបំណងផាទេនេះព្រះអូខេអ្នកណាដែលទទួលមនុស្សសុចរិតពីព្រោះជាមនុស្សសុចរិតពីព្រោះមានមនុស្សសុចរិតខ្លាំងខ្លាយគេគាត់តែដើរតួវាគ្មានការសុចរិតទេនៅពីក្រោយខ្នងផ្នត់គំនិតគេផ្នត់គំនិតគេមិនមានសេចក្តីសុចរិតទេអូខេអានណាដែលទទួលមនុស្សសុចរិតពីព្រោះជាមនុស្សសុចរិតនោះនឹងបានរង្វាន់ដូចជារង្វាន់របស់មនុស្សសុចរិតហេតុដូច្នេះបើកូនឯងដាក់ដងវាយជាមួយអ្នកសុចរិតគឺកូនឯងបានដងវាយបានរង្វាន់ជាមនុស្សសុចរិតបើកូនឯងដាក់ដងវាយជាមួយហោរាកូនឯងនឹងបានរង្វាន់អពីហោរាហេតុដូច្នេះពេលកូនឯងដាក់ដងវាយកូនឯងត្រូវមើលផលផ្លែតើគាត់បកកាត់ផលផ្លែបានប៉ុណ្ណាខ្ញុំបានប៉ុណ្្នឹងដែរដោយហោរាគាត់បកកាត់ផលផ្លែបានប៉ុណ្ណាខ្ញុំបានប៉ុណ្្នឹងដែរអញ្ចឹងបណ្ឌិតប្រទេសអាហ្វ្រិកាប្រទេសអេនីនីដែលគេយល់ខាងអំណាចហ្នឹងគេដាក់ជាមួយនឹងហោរាហេតុដូច្នេះហោរាគាត់អ្នកខ្លះគាត់មានស្រុកស្ដំណាស់ណាដោយសារ business ដែលប្រងប្រទានពោឲ្យផងណាហើយក៏ដោយសារគេមើលថែគាត់បានដិតដល់ទៅណាមកណាគេជួលឡានឲ្យគាត់ទៅណាមកណាគេជួលអូតែលឲ្យគាត់គេជួលម្ហូបគេទិញរបស់ឆ្ងាញ់គេទិញសម្លៀកបំពាក់ឲ្យហើយដូច្នេះហើយព្រោះគេយល់អីគេចង់បានរង្វាន់ហោរាអីមែនហើយបើយើងមើលថែគ្រូកងវិលយើងបានរង្វាន់គ្រូកងវិលជារឿងពិតប្រាកដយើងមិនអាចមើលថែគ្រូកងវិលលោកគ្រូទៅបានរង្វាន់ហោរាទេវាទៅមិនរួចព្រោះរង្វាន់តាក់ទងនឹងរឿងផលផ្លែដែលគាត់បង្កើតហើយប៉ាប៉ានិយាយនេះមិនមែនថ្លឹងថ្លែងទេមានគ្រូកងវិលធ្វើការខ្លាំងជាងហោរាទៀតក៏មានដែរដូចប៉ាសទ័រគ្រីស្ទជាដើមគាត់មិនត្រឹមតែចាយចាយមេរៀនទេគាត់ក៏ចេះប្រោះជំងឺដែរហើយមនុស្សដែលទៅស្ដាប់គាត់រាប់ពាន់រាប់ម៉ឺនរាប់សែននាក់ឃើញទេអញ្ចឹងមិនថាប៉ាប៉ាមិនបានថ្លឹងថ្លែងហោរាឬក៏គ្រូកងវិលទេបបាចង់ផ្លែងចង់និយាយប្រាប់ថាពេលណាយើងដាក់ដង្វាយជាមួយបុគ្គលមនុស្សម្នាក់ផលផ្លែដែលគាត់បង្កើតប្រមាណបានមកដល់យើងដែរឲ្យយើងជឿជាក់ថាយើងនឹងបានកុំឲ្យដាក់ដង្វាយស្ងាត់ស្ងៀមដាក់ដង្វាយដោយប្រពោដោយអំណរដោយជឿថានឹងបានដូចជាបុគ្គលនឹងចឹងដូចជាហោរាដូចជាគ្រូកងវៀលដូចជាអ្នកបំរើព្រះឧទាហរណ៍មានលោកគ្រូមួយគាត់ទៅខេត្តកំពង់ចាមឧទាហរណ៍គាត់ថាគាត់ទៅនឹង3ថ្ងៃដើម្បីផ្សាយដំណឹងល្អបើសិនជាមានគេថ្វាយខ្លួន10នាក់បើបងប្អូនបានដាក់ដង្វាយជាមួយនឹងគាត់បងប្អូនបានប្រពោ10នាក់ដែរដោយអត់បាច់ខំអស្ចារ្យណាស់បងប្អូនព្រះអង្គយុត្តិធម៌ណាអេមែនអរគុណព្រះអង្គអញ្ចឹងមិនបបាលើកទឹកចិត្តថាពេលណាដាក់ដង្វាយឲ្យជឿជាក់ថានឹងបានកុំឲ្យដាក់ដោយស្ងាត់ស្ងៀមដាក់ដោយអំណរដាក់ដោយសេចក្តីជំនឿដាក់ដោយការជឿជាក់ខ42អ្នកណាដែលឲ្យទឹកត្រជាក់តែមួយកែវ
ៅកូនក្មេងទូចនេះផឹកកូនក្មេងទូចនេះជាកូនសិស្សរបស់ព្រះអង្គទូចហេតុអីមិនទាន់មានព្រះវិញ្ញាណបរិសុទ្ធកាលនឹងព្រះអង្គគង់នៅជាមួយពួកគេនៅឡើយទេអូខេអ្នកណាដែលឲ្យទឹកត្រជាក់តែមួយកែវទៅកូនក្មេងទូចមួយនេះផឹកពីព្រោះជាសិស្សខ្ញុំហេព្រះអង្គមានព្រះបន្ទូលហើយកូនទូចនឹងជាសិស្សរបស់ព្រះអង្គព្រោះជំនាន់ព្រះយេស៊ូវពួកគេអត់ទាន់មានព្រះវិញ្ញាណបរិសុទ្ធទេហេតុដូច្នេះគេនៅតែទូចគេមិនទាន់ធំទេអរគុណព្រះអង្គកូនទូចកូនក្មេងទូចទូចនេះផឹកនោះព្រោះជាសិស្សរបស់ខ្ញុំសូមស្ដាប់ចុងខនេះមានសារៈសំខាន់ណាស់នោះខ្ញុំប្រាប់អ្នករាល់គ្នាជាប្រកាសថាអ្នកនោះមិនបាត់រង្វាន់ខ្លួនឡើយព្រោះនេះជាព្រះបន្ទូលសន្យាហើយដូច្នេះគ្រប់ទាំងការងារដែលខ្លួនឯងធ្វើដែលខ្លួនឯងដាក់ដងវាយជាមួយហោរាជាមួយគ្រូគង្វាលជាមួយអ្នកណាក៏ដោយដែលខំបម្រើការងារព្រះអង្គខ្លួនឯងត្រូវជឿជាក់ថារង្វាន់ខ្លួនឯងមិនបាត់បង់ទេសូម្បីតែទឹកមួយកែវក៏ព្រះអង្គចងចាំដែរអ្នកណាដែលឲ្យទឹកត្រជាក់តែមួយកែវតើកូនក្មេងទូចមួយនេះផឹកពីព្រោះជាសិស្សរបស់ខ្ញុំណាជាព្រះបន្ទូលរបស់ព្រះយេស៊ូវនោះខ្ញុំប្រាប់អ្នករាល់គ្នាជាប្រកាសថាអ្នកនោះមិនបាត់រង្វាន់ខ្លួនឡើយអ្នកណាអ្នកដែលឲ្យកែវអ្នកដែលឲ្យកាក់ទឹកមួយកែវហ្នឹងមិនបាត់រង្វាន់ទេព្រះអង្គចងចាំរហូតមិនបាត់ទេព្រះអង្គមិនភ្លេចទេចុះតម្រាំតែបងប្អូនដាក់ដង្វាយជាមួយហោរាដាក់ដង្វាយជាមួយគ្រូគង្វាលដាក់ដង្វាយជាមួយលោកគ្រូអ្នកគ្រូដែលខំធ្វើការងារព្រះអង្គព្រះអង្គមិនភ្លេចទេណាប្រសិទ្ធព្រះអង្គមិនភ្លេចខ្លួនឯងទេព្រះអង្គមិនភ្លេចទេណាសុភ័ក្រព្រះអង្គមិនភ្លេចខ្លួនឯងទេមិនភ្លេចទេខ្ញុំប្រាប់អ្នករាល់គ្នាជាប្រកាសថាអ្នកនោះមិនបាត់រង្វាន់ខ្លួនឡើយហើយបើព្រះយេស៊ូវទ្រង់ប្រាប់ថាមិនបាត់រង្វាន់ខ្លួនឡើយមានន័យថាព្រះអង្គនឹងឲ្យមិនបាត់ទេហើយកុំឲ្យភ័យទឹកមួយកែវកុំឲ្យបាត់ដែររង្វាន់នោះចុះតម្រាំតែវត្ថុផ្សេងផ្សេងដែលយើងដាក់ដងវាយទឹកមួយកែវជាលក្ខណៈមួយសំរុំហើយទទួលភ្ញៀវមុនដំបូងគេយើងអត់មានអីទទួលមានទឹកមួយកែវសូម្បីតែទឹកមួយកែវក៏ជាប្រពោដែលព្រះអង្គមិនមើលស្រាលដែរព្រះអង្គឲ្យតម្លៃឲ្យព្រះអង្គមិនភ្លេចរង្វាន់នឹងទេអេមែនចឹងមកមេរៀនថ្ងៃនេះប៉ាចង់បញ្យលតកតងនឹងព្រះគម្ពីរសុភាសិតចម្ពោះ10ហ្នឹងឲ្យคลายទៅជាមនុស្សសុចរិតឲ្យប៉ាលើកទឹកចិត្តក្នុងគម្ពីរម៉ាថាយចម្ពោះ10នេះដើម្បីឲ្យកូនកូនកុំឲ្យបាត់បង់សេចក្តីជំនឿនឹងឲ្យសោះនៅពេលណាខ្លួនឯងដាក់ដងវាយកុំឲ្យបាត់បង់សេចក្តីជំនឿនឹងឲ្យសោះឲ្យដឹងជឿជាក់ថាក្នុងចិត្តក្នុងកាយក្នុងព្រលឹងវិញ្ញាណជឿថានឹងបានរង្វាន់ពិតប្រាកដអេមែនសូមប្រងផ្ទៀងពោ
Holy Spirit Generation ចំនួននៃព្រះវិញ្ញាណបរិសុទ្ធសូមប្រោនប្រទានពរក្នុងព្រះនាមនិងព្រះគុណដ៏ខ្ពស់បំផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទ Amen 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 សូមប្រោនប្រទានពរទាំងអស់គ្នា